ឲ្យទៅមានតតិយ៉ាងបេបាណាទេ
ដល់ពីដល់ 13 ដល់ 8 ចឹងថ្ងៃហ្នឹងគឺយើងចង់ទៅខេត្តមណ្ឌលគិរីចង់ទៅខេត្តកំពង់ធំហើយនឹងខេត្តបៃ